ូហ៊ុនសែនជំនាញប៊ិចក្រហមណែនាំឲ្យប្រញាប់ចេញបានប្រភេទក្រីក្រទី1និងផ្ដល់ប្រាក់ឧបត្ថម្ភអត្រាអ្នកប្រជុំជនសម្រាប់ប្រជាពលរដ្ឋដែលស្ម័គ្រចិត្តរស់រើផ្ទះចេញពីរមណីយដ្ឋានអង្គរនេះវិនិច្ឆ័យអាធិរថ្ងៃទី8ឈានចូលថ្ងៃទី9ខែតុលាឆ្នាំ2022សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានចារលើរបាយការណ៍របស់លោកវ៉ាងសោតរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវតិសម្បទាដែលបានណែនាំឲ្យប្រញាប់រៀបចំផ្ដល់បានក្រីក្រជូនប្រជាពលរដ្ឋទាំងអស់ដែលបានស្ម័គ្រចិត្តរើលំនៅឋានចេញពីរមណីយដ្ឋានតំបន់អង្គរនិងតំបន់ស្ថិតក្រោមការគ្រប់គ្រងរបស់អាជ្ញាធរអប្សរានៅក្នុងចំណាបិចពណ៌ក្រហមបង្ហាញចរិតនៃប័ណ្ណបញ្ជាដែលមានភាពម៉ឺងម៉ាត់និងត្រូវប្រញាប់ប្រញាល់នោះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានបញ្ជាក់ថារាល់ប្រជាពលរដ្ឋស្ម័គ្រចិត្តរើលំនៅឋាននោះគឺត្រូវផ្ដល់ប័ណ្ណក្រីក្រប្រភេទទី1ទាំងអស់ហើយផ្ដល់ប្រាក់ឧបត្ថម្ភតាមអត្រាអ្នករស់នៅទីប្រជុំជនរបាយការណ៍របស់លោកវង្សសោតបានគូបញ្ជាក់ថាអត្រាផ្ដល់ប្រាក់ឧបត្ថម្ភសម្រាប់អ្នករស់នៅទីប្រជុំជននេះក្នុងមួយគ្រួសារទទួលបានប្រាក់120,000រៀលសមាជិកក្នុងគ្រួសារម្នាក់ទទួលបាន40,000រៀលសមាជិកជាកុមារអាយុពី0ឆ្នាំទៅ5ឆ្នាំក្នុងម្នាក់ទទួលបាន40,000រៀលសមាជិកជាជនពិការភាពក្នុងម្នាក់ទទួលបាន40,000រៀលសមាជិកជាមនុស្សចាស់ចាប់ពីអាយុ60ឆ្នាំឡើងទៅនៅក្នុងម្នាក់ទទួលបាន40,000រៀលនិងគ្រួសារដែលមានផ្ទុកមេរោគអេដស៍ក្នុងម្នាក់ទទួលបាន40,000រៀលផងដែរនៅក្នុងរបាយការណ៍លោកវង្សសោតក៏បានជម្រាបសម្ដេចតេជោអំពីការលើកឡើងរបស់ប្រជាពលរដ្ឋមួយចំនួនលើបណ្ដាញសង្គមពាក់ព័ន្ធទៅនឹងការផ្ដល់ថវិកាឧបត្ថម្ភ60,000រៀលក្នុងមួយខែផងដែរលោកវង្សសោតក៏បានបញ្ជាក់ថាការលើកឡើងនោះជាការយល់ច្រឡំរបស់ប្រជាពលរដ្ឋមួយចំនួនថវិកា60,000គឺជាថវិកាឧបត្ថម្ភកម្រិតមធ្យមធៀបទៅនឹងចំនួនអ្នកទទួលផលសរុបទូទាំងប្រទេសប្រចាំខែនៅក្នុងរបាយការណ៍នោះលោកវង្សសោតក៏បានជម្រាបសម្ដេចតេជោផងដែរអំពីលទ្ធផលនៃការបើកប្រាក់ឧបត្ថម្ភជូនប្រជាពលរដ្ឋស្ម័គ្រចិត្តទៅរស់នៅភូមិធម្មជាតិរុនតាឯកដែលទើបទទួលបានថ្មីរយៈពេលពីថ្ងៃទី6ដល់ថ្ងៃទី8ខែតុលាដែលរបាយការណ៍នេះបានបង្ហាញថារយៈពេល3ថ្ងៃនេះបើកជូនប្រជាពលរដ្ឋបានចំនួន3,157គ្រួសារចំណាយអស់ទឹកប្រាក់សរុបរហូតដល់ទៅដែលចំណាយអស់ទឹកប្រាក់សរុបរហូតដល់ទៅ602,544,000រៀលដោយលេខគ្រួសារកំពុងទទួលផលនិងបដូរបានថ្មីគឺមានចំនួន1,021បានសូមបញ្ជាក់ថាដើម្បីការពារឲ្យបាននៅតំបន់រមណីយដ្ឋានអង្គរស្ថិតក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកនោះរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចរៀបចំសម្ដាប់ធ្នាប់តំបន់រមណីយដ្ឋានអង្គរនិងតំបន់គ្រប់គ្រងដោយអាជ្ញាធរអប្សរាដោយតម្រូវឲ្យប្រជាពលរដ្ឋនៅតំបន់រុះរើសំណង់និងលំនៅឋានចាក់ចេញរាជរដ្ឋាភិបាលបានផ្ដល់សំណងជាដីទំហំប្រមាណ20ម៉ែត្រគុណនឹង30ម៉ែត្រដែលស្ថិតនៅក្នុងភូមិធម្មជាតិរុនតាឯកចម្ងាយជាង20គីឡូម៉ែត្រពីក្រុងសៀមរាបជូនទៅដល់ប្រជាពលរដ្ឋដែលស្ម័គ្រចិត្តចាក់ចេញទាំងអស់នោះសូមបញ្ជាក់ផងដែរថាសម្ដេចតេជោហ៊ុនសែនគឺបានប្រកាសផ្ដល់បានក្រីក្រប្រភេទទី1ជូនដល់ប្រជាពលរដ្ឋទាំងអស់នៅក្នុងរយៈពេល10ឆ្នាំសម្ដេចក៏បានប្រកាសផ្ដល់បានសមធម៌សម្រាប់ស្ត្រីមានផ្ទៃពោះដើម្បីទទួលបានការឧបត្ថម្ភពីរាជរដ្ឋាភិបាលផងដែរនៅក្នុងពិធីជួបសំណេះសំណាលនិងផ្ដល់អំណោយជូនប្រជាពលរដ្ឋស្ម័គ្រចិត្តដែលចាក់ចេញទៅរស់នៅក្នុងភូមិរុនតាឯកចំនួន2លើកមកហើយដែលមានប្រជាពលរដ្ឋចូលរួម74,000នាក់សម្ដេចតេជោក៏បានចេញប័ណ្ណបញ្ជាឲ្យឈូសឆាយពង្រៀបឬចាក់ដីសម្រាប់ប្រជាពលរដ្ឋធ្វើលំនៅឋាននិងចាត់ចែងឲ្យរៀបចំហេដ្ឋារចនាសម្ព័ន្ធនានាគាំទ្រការរស់នៅរបស់ប្រជាពលរដ្ឋរួមមានទាំងការសាងសង់ផ្លូវធ្វើសាលារៀនមន្ទីរពេទ្យផ្សារទីអារាមកន្លែងអគិសនីកន្លែងទឹកស្អាតនិងបណ្ដាញអ៊ីនធឺណិតជាដើម។